បងប្អូនចង់បានរូបស្អាតរបៀបនេះទេបាទអញ្ចឹងខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាអំពីរបៀបធ្វើបាទដំបូងឡើយពុកម៉ែបងប្អូនទាំងគ្នាត្រូវមានកម្មវិធី Chat GPT ឬក៏ Gemini បាទអានេះប្រើ free ទេបាទហើយនឹងប្រើអ៊ីនធឺណិតមួយមកយើងចូលក្នុងកម្មវិធីអ៊ីនធឺណិតមកចូល Chrome ក៏បាន Firefox ក៏បានដែរបាទឲ្យប្រើបានបាទយើងចុចពាក្យ search មកហើយបន្ទាប់មកយើងវាយពាក្យថា Begin AI នេះមកបាទយើងវាយតាមនឹងមកហើយបន្ទាប់មកយើងយកខាងលើគេនេះបាទហើយនេះជារូបភាពស្អាតដែលយើងស្រឡាញ់មួយណាបាទយើងជ្រើសរើសទៅយើងអូសមើលរូបភាពណាដែលយើងចូលចិត្តយើងស្រឡាញ់ណាបាទទីរូបនេះចឹងបងប្អូនទាំងអស់គ្នាចង់ធ្វើរូបខ្លួនឯងដូចរូបហ្នឹងអញ្ចឹងយើង copy from នេះមកបាទយកពាក្យទៅ copy នេះមកហើយយើងចូលទៅក្នុងកម្មវិធី Chat GPT មកបាទ Gemini ក៏បានអានេះរូបខ្ញុំបានធ្វើហើយបាទអញ្ចឹងខ្ញុំឧទាហរណ៍ធ្វើពុកម៉ែបងប្អូនម្ដងទៀតបាទយើងចុចពាក្យសញ្ញាបូកនេះមកហើយយើងយកពាក្យទៅ photo មកឧទាហរណ៍ខ្ញុំយករូបនេះរូបរបស់ខ្ញុំបាទឧទាហរណ៍ហើយយើងចុចពាក្យ paste នេះមក paste from ដែលយើង copy មិញហ្នឹងហើយយើងចុចផ្ញើទៅបាទជាងរងចាំទៅចុះបាទវានឹងធ្វើការ edit រូបយើងហើយបានស្អាតបាទនេះបាទរូបថតត្រូវបានធ្វើការ edit ហើយបាទមើលទៅពិតជាដូចមែនទែនបាទតែស្អាតចឹងពុកម៉ែបងប្អូនទាំងអស់គ្នាបើចង់បង្កើតនៅរូបភាពណាមួយអាចចូលទៅស្វែងរករូបភាពណាមួយដែលពុកម៉ែបងប្អូនមានស្រឡាញ់បាទរូបណាដែលស្រឡាញ់ចូលទៅក្នុងរូបហ្នឹងមកដូចខ្ញុំបង្ហាញពីដំបូងចឹងបាទពីរូបនេះចឹងចុចលើរូបហ្នឹងទៅគេដាក់ថា copy from មកបាទយើង copy from យកទៅចូលក្នុង Gemini ឬ Chat GPT ទៅយើង paste ទៅដាក់រូបរបស់យើងទៅនឹងធ្វើការ edit ចេញមកដូចរូបមិញហ្នឹងបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបាទសូមអរគុណ